ធ្វើទៅវាអត់រត់ទៅណាទេវាធ្លាក់មកលើពីណាវិញញាតិញោមធ្លាក់មកលើពីណាវិញធ្លាក់មកលើខ្លួនខ្លួនឯងហ្នឹងវិញណាហ្នឹងហើយអញ្ចឹងអឺមានហិរិមានអោតបៈមានខំការខ្មាស់បាបអើយអញវ័យប៉ុណ្ណឹងហើយហើយសក់សហើយទៅនៅជួលកែវក្រើងក្រើងទៀតសមវិញញាតិញោមសមទេ អត់សមទេអញម៉ែគេហើយបើទៅការ៉ាអូខេអាឡេអាឡូទៅសមទេញាតិញោមសមទេអត់សមទេហ្នឹងលោកហៅថាហិរិគឺខ្មាស់បាបដល់អោតបៈនោះខ្លាចហ្មងអូអត់ហ៊ានទេអត់ហ៊ានធ្វើអំពើហ្នឹងទេទៅនិយាយអេកអូចប្រកាច់ប្រខូចនិយាយឲ្យគេឆ្លោះគ្នាបាបហ្នឹងធ្លាក់មកលើពីណាញាតិញោមបាបហ្នឹង លើខ្លួនឯងមើលទេវតាមួយនោះឃើញពីរអង្គហ្នឹងត្រូវគ្នាណាអញចង់ដឹងមើលលោកពីរអង្គហ្នឹងស្រឡាញ់គ្នាប៉ុណ្ណាចាំមើលអញសាកល្បងសាកល្បងឲ្យអឺមួយអង្គនោះលោកលោកសុំចូលទៅដោះទុកសัตว์ទេវតាហ្នឹងខ្លែងខ្លួនធ្វើជាស្រីស្អាតមួយនៅពីក្រោយលោកហ្នឹងប៉ុន្តែខ្លួនលោកហ្នឹងសម័យខ្លួនអត់ដឹងទេពេលចេញមកពីដោះទុកសัตว์ពីក្នុងព្រៃស្រាប់តែនាងនោះទៅជុះអាលាស់ខោអាវហើយដល់អង្គមួយដែលនៅចាំនៅមាត់ព្រៃហ្នឹងលោកគិតថាម៉េចញាតិញោមលោកគិតថាម៉េចញាតិញោមលោកគិតថាអង្គហ្នឹងប្រព្រឹត្តអនាចារហើយមែនទេញាតិញោមតាចុះបើនាងហ្នឹងដើរមកពីក្រោយអីហ្នឹងហើយទៅជុះអាលាស់ខោអាវអីហ្នឹងបានព្រះអង្គដែលនៅចាំមាត់ផ្លូវថាតែនេះឈប់ឈប់មករាប់អានកណាព្រះអង្គឯងទ្រុះសិលហើយទៅណាទៅហើយខ្ញុំកណាលេងរាប់អានហើយមិនមែនមិត្តភក្តិកណាអីទៀតទេអង្គនោះខំពយល់ໄວក៏មិនព្រមដែរពីព្រោះអង្គនេះឃើញនឹងអីឃើញឃើញនឹងអីឃើញនឹង ភ្នែក ហើយដល់ទេវតាហ្នឹងថាអឺអឺលោកបែកគ្នាមែនអូយអញឲ្យលោកបែកគ្នាចឹងបាបហើយទៅខ្លែងខ្លួនប្រាប់វិញតើថាលោកម្ចាស់អត់ទេខ្ញុំកណាទេដែលខ្លែងខ្លួនធ្វើជាមនុស្សស្រីដើម្បីសាកល្បងលោកម្ចាស់ហ្នឹងបែកគ្នាមិនបែកគ្នាប៉ុន្តែបាបបាបហើយនៅញាតិញោមបាបហើយនៅ បាបហើយហ៎ បាបហើយហើយអង្គពីរអង្គហ្នឹងអត់ត្រូវគ្នាវិញចិត្តស្នាប់ទេទោះជាដឹងហើយក៏ដោយញាតិញោមទេវតាហ្នឹងមិនមែនទេវតាមិនចេះធ្វើបាបហើយអត់ធ្លាក់នរកអត់ធ្លាក់នរកសោយទុក្ខវេទនាបាននៅក្នុងកំណើតចុងក្រោយហ្នឹងមកកើតជាភិក្ខុមួយអង្គហើយភិក្ខុមួយអង្គហ្នឹងដើរបិណ្ឌបាតឃើញដើរបិណ្ឌបាតតែមួយអង្គឯងទេប៉ុន្តែអ្នកដទៃឃើញអីញាតិញោមឃើញអីឃើញអី ឃើញមានស្រី ម្នាក់ ដើរពីក្រោយ ក្រោយហើយគេវល់លឺដងគេថាលោកចាស់ដើរចាំបាច់មានស្រីស្អាតដើរតាមក្រោយអញ្ចឹងដែរហើយលោកខឹងគេអូយខឹងតែបាបកម្មអីបានគេចោតអញ្ចឹងញាតិញោមបាបកម្មអញ្ចឹងមិនបានគេចោតអញ្ចឹងដោយសារលោកលោកធ្លាប់លោកធ្លាប់ធ្វើធ្លាប់ធ្វើដាក់អ្នកដតីហ្នឹងហើយអឺហើយបាន អឺចុងក្រោយទៅតម្រាំទៅរកខុសរកត្រូវឃើញណាគេគេមកដាក់បាបហ្នឹងណាគេឌឺឲ្យលោកទៀតណាញាតិញោមណាដាក់បាបថាលោកម្ចាស់មកវែកនេះកណាដាក់ប្រគិនលោកម្ចាស់ឲ្យមកវែកនេះខ្ញុំកណាដាក់ប្រគិនស្រីស្អាតលោកម្ចាស់ណា បើមានអ្នកឌឺចឹងទៀតថាលោកខឹងអូយខឹងប៉ុន្តែប៉ុន្តែបាបហ្នឹងអ្នកណាអ្នកធ្វើញាតិញោមអ្នកណាគេគេអ្នកធ្វើអីក៏ខ្លួនលោកអ្នកធ្វើខ្លួនលោក ខ្លួនលោកអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនឹងអឺអ្នកអន្តលឹកខេអ្នកសមុទ្រមច្ឆេនឹងអ្នកបបតាម៉ាំងអ្នកដែលបានធ្វើអាក្រក់ហើយទោះជាអំរត់ទៅលើអាកាសក៏រត់មិនរួចណាញាតិញោមណាខំចូលទៅក្នុងរូងភ្នំក៏រត់មិនរួចពីផលនៃកម្មនឹងដែរ ចូលទៅកដាលសមុទ្រក៏រត់មិនរួចដែរអញ្ចឹងញាតិញោមគួរគួរតែធ្វើអាក្រក់ហ្នឹងណាញាតិញោមគួរទេ អត់ទេបាប ឬក៏ក៏គួរតែជៀសវាងញាតិញោមគួរតែជៀសវាងឬក៏គួរគួរតែធ្វើគួរតែជៀសវាងហើយហ្នឹងហើយសាងសន្សំសេចក្តីល្អទៅវិញណែធម្មទីបាធម្មសារណាយកកុសលធម៌ហ្នឹងជាទីពឹង កុំយកអកុសលហ្នឹងអកុសលហ្នឹងទីពឹង វាបន្លំឯងញាតិញោមណាជេរគេទៅដើម្បីឲ្យគេដឹងថាអញខ្លាំងអញ្ចឹងឯងញាតិញោមមែនណាញាតិញោមណាដាក់វាទៅកុំឲ្យវាមើងងាយអញ្ចឹងទៅប៉ុន្តែទោសៈហ្នឹងវាឆេះនៅក្នុងចិត្តពីណាញាតិញោមទោសៈហ្នឹង ចិត្តយើង ចិត្តយើងឲ្យឆេះក្នុងចិត្តយើងក្តៅគេក៏ក្តៅយើង ក្តៅយើ ក្តៅ ង យើងហើយដល់ទៅយើងធ្លាក់នរកឬក៏ទេគេអ្នកធ្លាក់នរក យើងអ្នក យើងអ្នកធ្លាក់នរកអីតាប៉ុន្តែអាកុសលហ្នឹងវាមកប្រាក់ខ្សឹបប្រាប់យើងថាធ្វើអញ្ចឹងទៅឲ្យគេដឹងថាយើងខ្លាំងណាប៉ុន្តែចុងក្រោយទៅយើងអ្នកធ្លាក់នរកដោយសារតែវាហ្នឹងគេញាតិញោមគួរខ្លាចទេញាតិញោមខ្លាចគួរខ្លាចបាបទេញាតិញោមណា គួរឲ្យខ្លាចណាស់ ខ្លាចទៅខ្លាចមានពេលមុននឹងធ្វើបាបអីចឹងអកុសលវាមកខ្សឹបប្រាប់តែណាឯងប្រមូលឯងខូចទេចឹងណាញាតិញោមណាហ្នឹងហើយហើយខំមកធ្វើមកធ្វើបុណ្យវិញមកអឺខ្ញុំកណាថាភាពនឹកឃើញរឿងមួយកដុំពីម្នាក់គាត់អស់បុណ្យអស់បុណ្យទ្របគាត់នៅក្នុងឃ្លាំងហ្នឹងខ្លាយទៅជាដុំថ្មខ្លាយទៅជាដុំធ្យូងអស់ទៅណាញាតិញោមយំបណ្ដោយ អាហ្នឹងពេលបាបញាតិញោមឮថ្មច្បាស់ហើយញាតិញោមឮច្បាស់ហើយបាទហ្នឹងហើយអាហ្នឹងអអនុមោទនីបើវិញញាតិញោមស្ដាប់ស្ដាប់វិញព្រោះវិញលក់អស់ទៅអឺហើយហ្នឹងហើយនៅអាត្មាបើកវងកញ្ចក់បន្តិចកាលពីសម័យអឺប៉ុលពតចូលហ្នឹងឆ្នាំ75ហ្នឹង មានញោមខ្លះគាត់គាត់ដឹងខ្លួនដែរណាគាត់ចឹងគាត់ថាអញដឹកអីពីពេញដឹកធ្ងន់អីបានទេគាត់លក់ផ្ទះលក់ដីគាត់ដឹកលុយដឹកលុយហ្នឹងញាតិញោមមកព្រោះលុយវាស្រាលមែនទេញាតិញោមណាហ្នឹងហើយតែស្រាប់តែដឹកលុយមួយឡានទៅដល់តាមផ្លូវប៉ុលពតប្រកាសថាម៉េចញាតិញោមប៉ុលពតប្រកាសថាម៉េច ពលពតប្រកាសថាអត់ចាយលុយទេសង្គមចាស់ហ្នឹងលុយហ្នឹងចាស់ជំរិលគេលែងចាយគាត់ហ្នឹងណាសង្ឃឹមថាអញយកអីទៅមិនបានទេអញយកលុយទៅឲ្យងាយឲ្យវាស្រាលប៉ុន្តែពេលគេប្រកាសថាឈប់ចាយលុយចឹងគាត់មិនទេញាតិញោមគាត់មិនទេខកខកចិត្តខកខកចិត្តទេគាត់តែខកចិត្តប៉ុណ្ណឹងកើតជំងឺសរសៃប្រសាទភ្លាមណាញាតិញោមណាវាខ្លាំងណាវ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 ាខុសបំណងខកចិត្តហ្នឹងអញ្ចឹងញាតិញោមណា គួរគួរពិចារណាដែរថាសេចក្តីទុក្ខកើតមកពីអីញាតិញោមសេចក្តីទុក្ខកើតមកពីការស្រ ស្រឡាញ់ ស្រឡាញ់ហ្នឹងមែនទេញាតិញោមណាជាប់ហ្នឹងអឺរហូតដល់ញាតិមិត្តមិនហ៊ានយកគាត់ទៅតាមផ្លូវណាបើគាត់ខូចសតិអីទៅត្រូវពេលប៉ុលពតជំលះចេញពីភ្នំពេញគេទៅតែគ្រួសារទៅបើធ្វើម៉េចបើវាវាវេទនាទាំងអស់គ្នាណោះហ្នឹងហើយអញ្ចឹងខ្ញុំក៏ថាពេលគាត់នៅលើកមកថា កដុំពីរម្នាក់ហ្នឹងណាបុនគាត់អស់ហាទ្របគាត់នៅឃ្លាំងទ្របហ្នឹងខ្លាយទៅជាដុំថ្មដុំជូរអស់ទៅអង្គុយយំបណ្ដោយយំទៅតាមមិត្តភ័ក្តិសួរថាមានរឿងអីកើតទុករឿងអីគាត់ថាអស់អាលីងឯងខ្ញុំទ្របខ្ញុំសំអស់អាលីងបានសម្លាញ់ហ្នឹងប្រាប់ថាឥឡូវអញ្ចឹងកុំកុំកុំយំកុំសោកអីខ្ញុំប្រាប់វិធីសាស្ត្រមួយ ធ្វើម៉េចទៅថាយកទ្រព្យសម្បត្តិហ្នឹងយកទៅលក់នៅនឹងផ្សារត្រីហ៎អាមាសពេជ្រហ្នឹងណាដាក់នៅឃ្នើមួយហើយដាក់លក់ហើយបើអ្នកណាមកឃើញថាយើងលក់មាសលក់ពេជ្រចាប់អ្នកនឹងទុកទៅណាមានពេលមួយហ្នឹងនាងជំទង់ម្នាក់អាយុ16ឆ្នាំហ្នឹងទៅទិញអីវ៉ាន់នៅឯផ្សារក្នុងផ្សារត្រីស្រាប់តែឃើញគាត់លក់អីខ្ញុំឃើញគាត់លក់អីឃើញគាត់លក់អី គាត់លក់មានអ្នកដតីផ្សេងផ្សេងឃើញគាត់លក់អីខ្ញុំឃើញគាត់លក់អីលក់ជូងលក់ដុំថ្មលក់អីចឹងគេចេះថាទេតានេះល្មិចទេអីមកលក់លក់ជូងលក់ដុំថ្មមិនចេះបាននាងនឹងម្នាក់ដើរមកសួរអូយលោកអ៊ំហើយលោកអ៊ំមិនក៏មកយកមាសយកពេជ្រមកលក់ផ្សារត្រីអញ្ចឹងលោកអ៊ំលោកអ៊ំរបស់ហ្នឹងថ្លៃណាស់មិនមិនត្រូវមកលក់អញ្ចឹងទេគាត់គ្រាន់តែឃើញមកប៉ុណ្ណឹងមិនអីញាតិញោម ចាប់ដៃជាប់ទៅផ្ទះអ៊ំចាប់ការជាមួយកូនយកទៅកូនប្រសាទៅហើយប្រាប់ប្រាប់ថាមួយអីអ៊ំអស់បុណ្យនឹងសោយទ្រពនេះហើយទ្រពនេះលែងជារបស់អ៊ំហើយពីព្រោះវាខ្លាយជាដុំថ្មឥឡូវអ៊ំសុំនៅអាស្រ័យជាមួយកូនវិញហើយជាមួយក្មួយវិញហើយញាតិញោមដឹងនាង នាងកំមុំហ្នឹងមានបនអីបានដើរទៅឃើញជាមាសជាពេជ្រហ្នឹងឯងញាតិញោមមានមានដឹងឯងដឹងឯងដឹងថានាងហ្នឹងសំបនអីឯង អត់ដឹងទេ នាងហ្នឹងធ្លាប់គេកសាងបច្ចេតីថ្វាយព្រះសម្មាសម្ពុទ្ធហើយដូចថានៅខ្វះមាសចឹងណាញាតិញោមណានាងហ្នឹងតាំងអញហើយមានកវលតាំងបន្តិចហ្នឹងឥឡូវសុំចូលរួមធ្វើជាបច្ចេតីក្នុងការបូជាចំពោះព្រះសារីរិទ្ធធាតុព្រះសម្មាសម្ពុទ្ធយកទៅបូជាដោយចិត្តជ្រះថ្លាបុណ្យហ្នឹងណាញាតិញោមជួយឲ្យនាងហ្នឹងឃើញថាដុំថ្មដុំមាសហ្នឹងដុំដុំថ្មដុំដុំធ្យូងហ្នឹងណាតែជាដុំពេជ្រចឹងទៅអាហ្នឹងញាតិញោមញាតិញោមពីណាគេអ្នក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 សាងបុណ្យហ្នឹងញាតិញោមពីណាគេគេឬក៏នាងហ្នឹងនាងហ្នឹងអញ្ចឹងអ្នកណាសាងអ្នកនោះក៏ ទ ទ ទួល ទួលចឹងបានញាតិញោមទាំងអស់គ្នាអឺឃើញគេមានឃើញគេបានក៏យើងត្រេកអរនឹងបុណ្យគេទៅពីព្រោះគេបានគេមានហ្នឹងវាមិនមែនចៃដន្យទេមែនទេញាតិញោមណាដោយសារអីញាតិញោមដោយសារអីបានគេបានគេមានគេសុខគេចម្រើនដោយសារអីដោយសារបុណ្យរបស់គេពីព្រោះរឿងក្នុងលោកនេះអត់មានអ្វីជារឿងចៃចៃអីញាតិញោមចៃអី ចៃដន្យ ចៃ ទេ ដន្យទេយើងបានសុខក៏ដោយសារកម្លាំងកម្មរបស់យើង។